ពោរពេញទីក្រុងការាកាសកំពង់ឆោតតម្រង់ជួរតាមពৈចោះឈ្មោះរបស់ស្នៅគណៈប្រធានាធិបតីវេនេស៊ុយអេឡាលោក نيك ូឡាស마ឌូរ៉ូកំពុងរៀបចំការបោះឆ្នោតសភាក្នុងខែធ្នូទោះជាមានសំណួរអំពីអំណាចរបស់លោកនិងការបរំពេការរដ្ឋបាលនៃវិកុសកូវីដ -19 កំពុងតែការមាន lang ខ្លាំងក៏ដោយក្នុងរដ្ឋធានីវ៉ាស៊ីនតោនឯណេះវិញគណៈកម្មការកិច្ចការបរទេសរបស់ព្រឹទ្ធសភាសហរដ្ឋអាមេរិកបានបើកកិច្ចប្រជុំស្ដាប់សក្ខីកម្មជុំវិញការបន្តក្រាញអំណាចរបស់លោក마ឌូរ៉ូ គណៈពេលដែលមានការទ្លាក់ចោលនៃស្ថានភាពមនុស្សធម៌នៅក្នុងប្រទេសនេះតំណាងពីសហរដ្ឋអាមេរិកសម្រាប់ប្រទេសវេណេស៊ុអេឡាលោក Eliot Abrams កាលទោះចំពោះផានការៀបចំការបោះឆ្នោតនៅក្នុងប្រទេសវេណេស៊ុអេឡានោះការបានអម nighty ថ្ងៃថ្មីថ្មីរបស់លោក Maduro ពីក្រុមប្រឹក្សាជាតិៀបចំការបោះឆ្នោតនិងគណៈបកនយោបាយធំៗដទៃទៀត ជាសញ្ញាឲ្យដឹងមុនពីរបៀបដែលរបបនេះគ្រងទ្រតារសភារជាតិតាមរយៈការបោះឆ្នោតលួចបំលំនៅខែធ្នូក្នុងឆ្នាំ2019សហរដ្ឋអាមេរិកក្នុងប្រទេសជាង50ផ្សេងទៀតបានទទួលស្គាល់មេដឹកនាំបកប្រឆាំងលោកវ៉ាន់កៃដូថាជាប្រធានស្ដីទីស្របច្បាប់របស់ប្រទេសវេនេហ្ស៊ុយអេឡាហើយអំពាវនាវឲ្យលោក마ឌូរ៉ូបោះបង់អំណាចតែលោកមានការគាំទ្រពីប្រទេសចិនរុស្ស៊ីក៏យាយបាននឹងប្រទេសអ៊ីរ៉ង់ សមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកលោក Chris Murphy នៃគណៈបកប្រជាធិបតេយ្យបានលើកឡើងថាយើងគួរទទួលស្គាល់ថាគោលនយោបាយរបស់យើងចំពោះប្រទេស Venezuela ជាការបរាជ័យទាំងស្រុងមួយ We have to admit that our big play recognizing the that we squal tha ka to tuas kwol louk waido nung ka dak tonakam phliem phliem khmien prasitthip te reung tieng nus chuoy pongreung nau tua niti robas prateh rusi nung kuiba nau Venezuela nung thveu aoy louk Maduro លោកពលលោកវ៉ៃដូថាជាកូនចឹងរបស់អាមេរិកទៅវិញពួកយើងជាចរានគ្នាធ្លាប់បានប្រមានថារឿងនេះអាចកើតមានឡើងចំណែកសមាជិកព្រឹទ្ធសភាខាងគណៈបកសាធារណៈរដ្ឋលោកមិត្តរមនេះលើកឡើងពីការខ្វាយខ្វល់របស់លោកតកតូននន្ទាទីរបស់រុស្ស៊ីនិងប្រទេសចិនតើយើងអត់សមត្ថភាពក្នុងការប្រើប្រាស់អំណាចទុនដើម្បីឲ្យប្រទេសទាំងពីរដែលលោកថាគ្មានការបដិញ្ញាចិត្តខ្លាំងចំពោះលោកមដូរ៉ូ កំពឲ្យលោកដៃក្នុងរឿងនេះឬលោកអេលៀតអាប់រ៉ាំឆ្លើយថា But it hasn't worked so far uh I think from the point of view of uh, of of uh, Putin វាមិនបានហុចផលអ្វីឡើយមកទល់ពេលនេះខ្ញុំគិតថាតាមទស្សនៈរបស់លោកវ្លាដមីរពូទីនរុស្ស៊ីចំណេញដោយមិនចាំបាច់ចំណាយលុយកាក់អ្វីទាំងអស់ដល់មានពលរដ្ឋវេនេស៊ុយអេឡាជាច្រើនលានអ្នកកំពុងរត់ជិះពីប្រទេសរបស់ខ្លួននោះ សមាជិកព្រឹទ្ធសភាអាមេរិកមួយរូបទៀតបានរិះគន់រដ្ឋបាលលោក트럼ป์ថាมันបានធ្វើសកម្មភាពជាការគ្រប់ព័ន្ធក្នុងការជួយពលរដ្ឋវេនេស៊ុយអេឡាសមាជិកព្រឹទ្ធសភាខាងគណបកប្រជាធិបតេយ្យលោក Bob Menendez ថ្លែងថា "Yet other countries are generously hosting millions of Venezuelans" ស្ទើរតែមានប្រទេសជាច្រើនទទួលយកពលរដ្ឋវេនេស៊ុយអេឡាដោយក្តីសប្បុរសក្តីរដ្ឋបាលលោក트럼ป์មិនអើពើដល់សំណើរបស់ខ្ញុំជាច្រើនលើកដើម្បីផ្តល់ការការពីជាមន្តអាសន្ដ ដាល់ពលរដ្ឋវេនេស៊ុអេឡាប្រមាណ2សែននាក់ដែលកំពុងរស់នៅក្នុងសហរដ្ឋអាមេរិករដ្ឋបាលរបស់លោកមិនទទួលយកអ្នកស្វែងរកសិទ្ធិច្រកកោនវេនេស៊ុអេឡានៅច្រកព្រំដែន phía ខាងត្បូងដែលទង្វើនេះមិនអាចទទួលយកបានឡើយសេដ្ឋកិច្ចរបស់ប្រទេសវេនេស៊ុអេឡាបានដួលរលំដោយសារតែគោលនយោបាយសង្គមនិយមរបស់លោកမាដូរ៉ូដែលបង្កើតឲ្យមានវិបត្តិមនុស្សធម៌ដ៏ក្រអាប់បំផុតមួយនៅក្នុងពិភពលោកហើយអង្គការស្បៀងអាហារពិភពលោកបានប៉ាន់ប្រមាណថា ពរវេណេស៊ុយអេឡាមួយភី3រោងគ្រួសដោយការក ્વાસ ស្បៀងអាហារភិរដ្ឋនីវ៉ាស៊ីនតោនខ្ញុំជ្រាវវណ្ណរិទ្ធ VOA